ที่จะช่วยอ่อนคูดไปคืนดำหน่อยបាក់ជើងបន្ទូចមកតំតំហើយឡើងឡើងខ្លួនណាអត់សុំសិនមកគាត់នេះគេពេញគ្នាគ្នាណានោះអត់ទៅទេមកណាអានេះតាតាទីទីជិះអងទីកោកែងនេះទាំងឡើងក្រោយមិនដឹង